យើចុះអាចោសិនណូអានទុំចាគីត្រៅណូចុះអាចោទៅត្បូងសិនណូទុំចាគីត្រឹមណាត្រាគីដេញបាក់ជួនមួយថ្ងៃ 1.5 អូថាកណាប់តតអូនេះទេណាមែតែតានេះនេះរងាយថ្ងៃនេះមកជួតាមើលមួយថ្ងៃគិតបាទតែតែចង់សំទៅតែដល់ទៅប្រទេសកាប់ទៀតណាគេខកតាញ៉ោទេណាលីកណាមលីទៅដល់មកពងដែរតែចាំចាស់គីត្រាត្រង់ក្រោយទៅត្រង់ទៅណារឿងអត់ច្រើនហើយមកទៅទៀតហ៎មកលីប្រាប់ដែរលេងលីថាមិនជួយជួយតើអឿមអាយអត់ទៀងទៅមកជួយជួយទៅទៀតអីអីមកគុំទៀតញ៉ាំទៅទៀតអូខេខ្ញុំដល់ហើយខ្ញុំជួយត្រីរឿង
នព្រាទៅក៏អែញុំដបមខាចេះកូនណាចំការនោះឲ្យមានកូនកន្លោះត្រង់មខាចេះចូលចិត្តណាណាមកធ្វើទៅមកណាសំមោះណាស្ដាយរៀបតែចូលស្អប់ចេះជូកស្អប់ចេះនួនមខាតែចូលជួអីចេះជួចេះខកយ៉ាងណាណាតានីឡងក៏Mm-hmm.